សួស្តីចាថ្ងៃនេះនាងខ្ញុំសូមបង្ហាញពីរបៀបប្រឡាក់សាច់គោងៀតទឹកឃ្មុំល្ងអញ្ចឹងក្នុងការប្រឡាក់សាច់គោងៀតទឹកឃ្មុំគឺយើងប្រើអីខ្លះចាអញ្ចឹងគឺទី1សាច់គោចានេះគឺសាច់សតហើយចំនួន1គីឡូមកចាមានស្ករត្នោតចាចំនួន1កូនចានមានល្ង1កូនចានមានទឹកឃ្មុំចំនួនកន្លះកូនចានចាមានខ្ទឹមសមានទឹកប្រេងខ្យងចាមានរំដេងដែលយើងបុកម៉ត់ហើយមានម្សៅស៊ុបខ្នុរម្សៅរ៉ូឌីចាមានអំបិលម្ទេសចាហើយនឹងនេះគឺទឹកស៊ីអ៊ីវអញ្ចឹងយើងប្រើអំបិលទេដោយសារយើងប្រើអំបិលម្ទេសហើយចាអញ្ចឹងទី1គឺយើងយកសាច់គោមកហើយសាច់គោគឺយើងហាន់វាប្រទេសតាក់ទងនឹងសាច់ហ្នឹងគឺយើងទៅច្រាស់សាច់ដើម្បីឲ្យថុយចាយើងមានខ្លាញ់តិចៗមកបានឆ្ងាញ់ចាយើងដាក់គ្រឿងផ្សំទាំងអស់មានម្សៅរ៉ូឌីចំនួន1កូនស្លាបព្រាកាហ្វេចារំដេងចំនួន1កូនចានដែលយើងបុកម៉ត់ចាមានអំបិលម្ទេសចាចំនួនកន្លះកូនចានវាស្មើនឹងកន្លះស្លាបព្រាបាយមានប្រេងខ្យងចំនួនកន្លះស្លាបព្រាបាយមានទឹកស៊ីអ៊ីវចំនួន1ស្លាបព្រាបាយចាខ្ទឹមសចំនួន3កំពឹសទូចៗមកមានទឹកឃ្មុំចាមានល្ងយើងដាក់ចូលមកចាហើយនឹងស្ករត្នោតយើងប្រឡាក់ស្ករត្នោតបានឆ្ងាញ់តាក់ទងនឹងចាពេលដែលយើងប្រឡាក់គឺយើងត្រូវច្របាច់សាច់ឲ្យច្បល់សាច់ឲ្យម៉ត់ឲ្យចូលគ្នាច្បល់សាច់ឲ្យយូរឲ្យឡើងខាប់ឲ្យទៅជាខាប់ជាតិនឹងចូលគ្នាទៅបានសាច់គោ